បាទខ្ញុំបាទសូមគោរពជម្រាបសួរបាទលោកអ្នករួមជាតិរួមភាសានិងសួស្តីយុវជនយុវតីដ៏មេត្រីភាពនិងអរគុណចំពោះលោកអ្នកដែលបានទស្សនាបាទ សប្តាហ៍សប្តាហ៍ខ្ញុំបាទអង្កេតឬស្វែងរកទង់ជាតិកម្ពុជាយើងក្នុង sticker កម្មវិធីពិសាទពិសាទមិនមានទង់ជាតិកម្ពុជាដែលមានដងមានទួងចងប្រជប់អូតបក់រវិចរវិចឲ្យដូចប្រទេសគេខ្លះខ្លះនោះទេប៉ុន្តែប៉ុន្តែទង់ជាតិកម្ពុជាយើងមានដែរប៉ុន្តែមានរៀបរៀបក្នុងប្រទេសឥតមានដងតែឥតមានដងណាលោកអ្នកប៉ុន្តែអ៊ីឡូមានទង់ជាតិកម្ពុជាយើងមានដងហើយប៉ុន្តែមិនបានធ្វើចលនាទេវាមានជាវីដេអូទេណាបាទ កម្មវិធី CapCut កម្មវិធី CapCut in sticker ក៏មិនមានទង់ជាតិដែលមានដងជប់ដោយទង់មានរៀបរៀបស្ទើរតែឥតមានទោះសរសេរជាភាសាជាតិគេក៏ដូចតែមិនមានមានតែរៀបរៀបតែប៉ុណ្ណឹងបាទ ប៉ុន្តែកម្មវិធីទាំងពីរនេះខ្ញុំបាទមិនបានទិញក្រុមហ៊ុនគេទេម្ចាស់ក្រុមហ៊ុនកម្មវិធីបាត់គំរូដែលត្រឹមត្រូវល្អល្អត្រូវតាមគេថាស្តង់ដារពេញតាមស្តង់ដាររបស់គេនេះគេអត់អោយទេហើយក៏ពើក៏គេមិនអោយដែរបាទ។